យុវជនខ្មែរ5រូបក្រុងនឹងបាញ់កាយរណបចេញពីខ្មែរទៅកាន់ទីអវកាសដំបងបង្អស់នៅឆ្នាំក្រោយសាសានុសិស្សខ្មែរនៃវិទ្យាស្ថានលីងកលីនដឺស៊ីបអាកាដេមីកំពុងរួមគ្នាបង្កើតជាកាយរណបខ្នាតតូចមួយដំបងបង្អស់នៅកម្ពុជាហើយក្រុងនឹងបាញ់កាយរណបនេះចេញពីប្រទេសខ្មែរទៅកាន់ទីអវកាសនៅឆ្នាំក្រោយ កម្រងនេះមានឈ្មោះថាលីងកឃូបសេតដែលជាកម្រងរួមរបស់សិស្សវិទ្យាល័យ5រូបនិងគ្រូបង្វឹក6រូបដែលជាអ្នកមានបទពិសោធន៍តាក់ទងនឹងទីអវកាសជាច្រើនឆ្នាំគូបសេតគឺជាឧបករណ៍ដែលស្រដៀងនឹងកាយរណបឬកាយរណបខ្នាតតូចដែលមានមុខងារស្រាវជ្រាវព័ត៌មាននៅក្នុងទីអវកាសដើម្បីការអប់រំគូបសេតនឹងបាញ់បង្ហោះទៅក្នុងទីអវកាសក្នុងកន្លងផែនដីទាបឬLEO ដែលហោះក្នុងកម្ពស់ចន្លោះពី160ទៅ2000គីឡូម៉ែត្រតួនាទីសំខាន់របស់គូបសេតគឺការថតរូបផែនដីនិងបញ្ជូនរូបភាពទាំងនោះត្រឡប់មកផែនដីវិញដែលនឹងក្លាយជាសមិទ្ធផលខ្មែរដែលមិនធ្លាប់មានបង្កើតពីមុនមកក្រុមសិស្សទាំង 5 រូបបានឲ្យដឹងថាបេសកកម្មរបស់យើងគឺចង់ជំរុញឲ្យយុវជនកម្ពុជាមានចំណាប់អារម្មណ៍តាក់ទងទៅនឹងទីអវកាសហើយយើងសង្ឃឹមថា នៅពេលអនាគតកម្ពុជានឹងមានអវកាសយានិកធ្វើការជាមួយនឹងពិភពលោកគូបញ្ជាក់ដែរថាក្រុមសិស្សទាំង 5 នេះកំពុងស្វែងរកជំនួយដើម្បីជំរុញឲ្យគម្រោងនេះក្លាយជាការពិតក្នុងអំឡុងឆ្នាំក្រោយនេះ